ក្នុងវិទ្យុ3នាទី5នាទី7នាទីកំពៃជ័យផ្ដួលអន្តរជាតិ3លោកលក្ខណៈប្រតលេខលេខនេះជាបទជឿនៃការប្រកួតលើកទី2ដល់គុណខ្មែរគូនេះប្រគល់លក្ខណៈបទទីក្រហមបុគ្គលសាស្ត្របុគ្គលបុគ្គលរីសរមបាទកលាការបុគ្គលសម័យសម្បូរបាទប្រកបគុណខ្មែរគូនេះក្រុមមួយបុគ្គលកោសរមចាប់ទៅមកក្រឡាក្រុមរកទៅចាប់ទៅចូលទៅតាមទៅក្រុមទៅតាមទៅក្រុមរកតាមទៅតែតាំងខ្លួនតាមមកក្រឡាក្រុមរកទៅចាប់ទៅចាប់ទៅ
បងប្អូនបងប្អូនបាទមកឆាកលេងខ្លួនអូបងប្អូនបងប្អូនប្រកាសថាបងប្អូនមកណាបងប្អូនបាទបងប្អូនបងប្អូនបងប្អូនបាទមកខ្លួនមកយ៉ាងបាទខ្លួនបងប្អូនបងប្អូនបាទបាទបាទ5 6 7 10 គ្រុបបាទកោធូក្លាកោបារីសរុំបបដូក្លាកោបង្កោក្រហមបងការប្រកួតក្នុងទឹកទី2កោបបព្រីព្រមបោះត្រឡាញ់រីក្លាកោបង្កោធូវាក្រំដៃជឿហើយជឿឆ្នោតកោទឹកក្រុម55គីឡូក្រាមដូចនេះនេះក្លាកោមកពីទុំទុកត្រង់អំបៃពីក្រោយហាប់ពូកៃទៅលើអំបៃជុកដូលូលាំថែនអំតោសវិញ3លោកយ៉ាកដាប្រាប់តលឹងកលេងលោកយ៉ាកដាមិនចេះប្រាប់ពីមួយមកទៅហានទៅពីចិត្តមកទៅហៀនទៅបាទនេះមកបន្ទូលមកខាត់ផាត់មកបន្ទូលប្រាប់មួយទៅដូចលោកកលោញ៉ាក់ពីនេះចាំតាត់ក្រាមចាំតាត់លើអានយកដាល់លោកគ្រូមកជួយមកជួយប្រកបដោយក្លាកោបគូអត់ស្ដាប់មួយរបស់ក្លាកោបគូអូជួយជួយមួយរបស់ក្លាកោបគូកាត់ទៅតាមក្លាកោទៅពីនេះក៏លោស្បែកទៅមកចំពោះក្លាកោលោកដាល់លោកមកជួយប្រកបហើយបាទតាជួយប្រទូនលក្ខណៈបាទបាទបាទប្រមូលមើលប្រទូនលក្ខណៈស្មើបីទឹកទឹកបីទឹកបាទទៅណាស់បាត់លោកហោតាទីកន្លងតាស្ដាប់មួយរកគូទីចង់សម្រាប់លោកគូទៅស្ដាប់លោកគូអរអរលោកគ្រូនេះគឺជាក្របខ័ណ្ឌមួយរបស់ក្រុមហ៊ុនជួយបាត់ចាប់ពូនក្រុមហ៊ុនទៅចាប់ពូនដល់ក្រុមហ៊ុនទៅបាត់ចាប់ពូនក្រុមហ៊ុនបាទអូយចាំចាប់ពូនទៅអូមកឈប់តាមពូនក្រុមហ៊ុនបាទលោកដាក់លោកអូបងប្អូនស្ដាប់ស្ដាប់តាមមើលរបស់
ាហើយមកពីទីលោកកណ្ដាលខលប៉ាជឿបបតារកទៅទៅពីទីទៅទៅបកកណ្ដាលមកហើយទៅទៅបកកណ្ដាលបងបបទៅមួយរាប់គូរូបីកាមេរ៉ាទៅទៅបង្កទៅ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 ទតើអ្នកគិតថាខ្ញុំត្រូវធ្វើយ៉ាងណាទៅ?តើអ្នកគិតថាខ្ញុំត្រូវធ្វើយ៉ាងណាទៅ?តើអ្នកគិតថាខ្ញុំត្រូវធ្វើយ៉ាងណាទៅ?ទៅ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 
ចាប់ទី3ចាប់បរិបទគ្នា